អ្នករិទ្ធិគុណបទចម្រៀងសុដនម៉ែលោកហើយវណ្ណៈថាភ្នែកអន់ចាប់បន្ទាប់ពីផលិតកម្មថោនចេញបទចម្រៀងសុដនម៉ែជឿងដល់អ្នកនាងសុកចន្ទធីតាទទួលរងការតិគុណមិនសំចៃមាត់ថាអ្នកនាងស្លៀកពាក់ស៊ីស៊ីបញ្ចេញរឿងកែនោះស្រាប់តែលោកហើយវណ្ណៈអគ្គនាយកបានបញ្ចេញមតិថាមានភ្នែកអន់មើលមិនឃើញសំលៀកបំពាក់ដែលជុំជិតខ្លួនអ្នកនាងសុកចន្ទធីតាលោកហើយវណ្ណៈ លោកហើយវណ្ណៈលេខាធិការក្រសួងហាផ្ទៃបានបង្ហោះសារនៅលើគេហទំព័រ នៅក្នុងបទចម្រៀងសុដនម៉ែរបស់ផលិតកម្មថោនទើបតែចេញនៅលើ ចាគូបញ្ជាក់ថាអ្នកនាងសុកចន្ទធីតាទើបតែត្រឡប់មកពីទទួលពៀននិករាជរួមជាមួយតារាប្រទេសថៃនៅប្រទេសថៃផងដែរចាប់ព្រឹកមកជាទីគ្រប់គ្រប់អានលោកហើយវណ្ណៈក៏ថាអ្នករិទ្ធិគុណបទចម្រៀងសុដនម៉ែមានផ្នែកអន់ចាឲ្យចំពោះតបបទនេះតើលោកអ្នកយល់យ៉ាងណាដែរចំពោះតបបទមួយនេះផងដែរអ្នកខ្ញុំក៏សូមបញ្ចប់និងសូមបន្តជូននៅអត្ថបទជាបន្តគឺតាក់ទងទៅនឹងម៉ាក់សែនសុនេតាស្ទេស្ទើរៀបការជាមួយលោកថៅកែផលិតកម្
ចេញឡើយព្រោះស្ទាក់ស្ទើរក្នុងចិត្តនៅពេលដែលសួររឿងគម្រោងរៀបការជាមួយលោកថកែបុលវិបោហានីតដែលជាម្ចាស់ផលិតកម្មអង្គភីឈើដោយឡែកលោកថកែបានត្រឹមតែសើចតិចៗប៉ុណ្ណោះនៅពេលដែលត្រូវសំណប់ចិត្តរបស់លោកកញ្ញាតូតាមិនចង់និយាយរឿងរៀបការហើយព្យាយាមរត់ចេញដោយមិនប្រាប់ថានឹងក្រាបផ្ទំនៅពេលណាឲ្យពិតប្រាកដនោះឡើយចំណែកឯតារានោះមកជីវវិញក៏បាននាំគ្នាទៅសួរនាំតូតាច្រើនដែរថាពេលណាទើបនាងចេះធៀបការប៉ុន្តែតូតានៅតែគ្រវីក្បាលហើយនាងថាពេលណាពេលនឹងហើយមាក់សានសុនិតាបានទតចៅសំណាស្នាយពីមន្ត្រីធំធំអុកញ៉ាមេធាវីនិងថកែសន្តគមួយរួមទាំងប្រិយស្នេហ៍ប្រុសក្មេងទុំនីដាជាដើមដើម្បីមកជួបស្នេហ៍ជាមួយនឹងពូម៉ាយលោកប៉ុលវិបោហានីតបើទោះបីជាអ្នកទាំងពីរមានវ័យខុសគ្នាក្តីជាញឹកញាប់តូតាតែងតែដឹកដៃលោកនីបទៅដល់កំសាន្តនៅក្រៅប្រទេសញឹកញាប់ដើម្បីរឹតចំណងស្នេហាឲ្យកាន់តែរឹងមាំដែលសកម្មភាពនេះធ្វើឲ្យអតីតសង្សារត្រូវជាប្អូនប្រុសរបស់ទុំរដ្ឋាគឺលោកទុំនីដាមានការជឿចាប់ជាខ្លាំងរហូតដល់ពេលខ្លះបង្ហូរទឹកភ្នែកតែម្នាក់ឯងទៀតផងក៏ប៉ុន្តែតូតានៅតែតាំងចិត្តថាដាច់ខាតនាងមិនវល់ត្រឡប់មកក្រោយឡើយគឺនៅតែបន្តស្នេហ៍ជាមួយលោកថកែដោយគ្មានឧបសគ្គព្រោះថាលោកនីបបានលែងលះប្រពន្ធដើមដាច់ស្រេចទៅហើយក៏ប៉ុន្តែការមិនហ៊ានកំណត់ពេលវេលារៀបការជាក់លាក់នៅពេលនេះអាចជាសញ្ញាមួយបង្ហាញថាតូតានៅមិនទាន់ច្បាស់លាស់រឿងផ្ញើខ្លួនជាមួយលោកថកែ 100% នោះទេព្រោះនាងនៅតែមានជំរឿស្នេហ៍ច្រើនហេតុនេះហើយបានជានាងត្រូវការស្វែងយល់ចិត្តលោកថកែថែមទៀតមុនពេលត្រូវដឹកដៃគ្នាបញ្ចប់ស្នេហ៍អត់ខន់ស្លានៅពេលខាងមុខហើយគេក៏កត់សម្គាល់ដែរថាតាំងពីចាប់ដៃលោកថកែមកនៅពេលនេះតូតាមិនសម្រុកលេងអាជីពសិល្បៈទាំងស្រុងដូចមុននោះទេព្រោះតែនាងងាកទៅធ្វើចំនួនជាមួយអនាគតស្វាមីច្រើនជាងថតសម្ដែងដូចជាការបើកហាងផែសមុទ្រនិងរមណីយដ្ឋានមួយកន្លែងនៅខេត្តកំពតលើផ្ទៃដី3ហិកតាដែលប្រទុនរហូតដល់ទៅជាង3លានដុល្លារតូតាក៏សម្ញែងទ្រព្យហឺហាជាមុនដោយនាងជិះរថយន្តទំនើបលុចស៊ីLX507 ពណ៌សខណៈដែលលោកថកែជិះរថយន្តទំនើបម៉ាកដូចនាងដែរប៉ុន្តែពណ៌ខ្មៅហើយពួកគេកំពុងតែសង់វិឡាត្រនំស្នេហ៍រួមគ្នាទៀតផងអ្នកសិល្បៈរួមអាជីពក៏បានបង្ហើបឲ្យដឹងថាទោះជាពេលនេះតូតាដូចជាប្រពន្ធរបស់លោកនីបមែនប៉ុន្តែនាងនៅតែត្រូវបានប្រុសអ្នកធំអ្នកធំតាមចេះចង់ដូចមុនដដែលរហូតមានអ្នកខ្លះព្យាយាមលួងលោមនាងទៅញ៉ាំបាយមួយពេលឲ្យលុយធីបរហូតដល់ទៅ20,000 ដុល្លារទៀតផងតែតូតាប្រកែកព្រោះថានៅពេលនេះនាងមានអ្នកធ្វើបាយឲ្យញ៉ាំហើយគឺកំពុងស្នេហ៍លោកថកែនីបតាមរយៈការសម្រេចចិត្តបោះបង់ប្រុសក្មេងទុំនីតាស្រវ៉ាអប់ថកែនីបនេះធ្វើឲ្យទំនាក់ទំនងរបស់តូតានិងបងស្រីរបស់អតីតសង្សារគឺទុំរដ្ឋាមើលមុខគ្នាមិនចាំឡើយកញ្ញាតូតានិយាយរករដ្ឋា
ប៉ុន្តែអំឡុងពេលដែលពួកគេថតកុនជាមួយគ្នាប៉ុណ្ណោះតែនៅក្រៅឆាកទោះជាដើរបុកគ្នាក៏ពួកគេមិននិយាយរកគ្នាជាដាច់ខាតប៉ុន្តែតោះតាមិនខ្វល់ខ្វាយច្រើនឡើយព្រោះថានៅពេលនេះនាងមិនអាចវល់រកប្រុសក្មេងវិញបានទេដោយសារបេះដូងនាងនិងលោកថាកាខ្លាចទៅជាចិត្តមួយថ្លាមួយទៅហើយចានេះគឺជាអត្ថបទតកតងទៅនឹងកញ្ញាម៉ាក់សែនសូនេតានៅតែស្ទាក់ស្ទើររៀបការជាមួយលោកថាកាផលិតកម្មអង្គភិឈើចាចំពោះអត្ថបទនេះអ្នកខ្ញុំក៏សូមចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា។